សួស្តីអ្នកនាងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីសកម្មភាពមួយចំនួនទៅលើផ្នែកសេវាកម្មជួសជុលដ្រូននៅ MBIRC Cambodia អញ្ចឹងនៅខាងមុខអ្នកទាំងអស់នេះគឺជាដ្រូន DJI Mavic Air 2 ដ្រូននេះគឺគ្រោះថ្នាក់ធ្ងន់គួរសមដែរទី1គឺវាបុកដាច់កាមេរ៉ាបាត់តែម្ដងបាត់ទាំងឡេនមួយទៀតណាសល់តែខ្សែហើយនឹងជ័រខ្មៅទី1ទេកាមេរ៉ាវាគឺបុកដាច់ចេញពីគ្នាតែម្ដងហើយទី2នោះគឺវាបាក់ជង្គង់ផ្នែកខាងមុខនេះហើយនឹងបាក់កែងជើងនៅខាងក្រោយនេះហ្នឹងហើយសំបករបស់វាហ្នឹងគឺមានហើបខ្លះដែរអូខេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីសកម្មភាពទៅលើការជួសជុលកាមេរ៉ាទៅលើដ្រូន DJI Mavic Air 2 នេះអូខេតោះឥឡូវយើងមកមើលទាំងអស់គ្នា
ចឹងយើងមើលឃើញថាកាមេរ៉ាវានៅដំណើរការមកធម្មតាវិញហើយគឺ stabilizer របស់វាគឺការឡើងវិញធម្មតាទាំងអស់អញ្ចឹងបើសិនជាបងប្អូនមានបញ្ហាតាក់ទងកាមេរ៉ាឬ Gimbal drone Air 2 Air 2S Mavic 2 Phantom អីហ្នឹងអាចតាក់ទងមកខាង FSRC Cambodia យើងនេះក៏បានដែរអូខេអញ្ចឹងអរគុណសម្រាប់ការទស្សនារបស់អ្នក